ជំរាបសួរបងប្អូនទាំងអស់គ្នាតើបងប្អូនណាខ្លះដែលកំពុងតែទន្ទឹងរង់ចាំនៃការមកដល់ជាមួយនឹងម៉ូតូអគ្គិសនី 10G ជាមួយនឹងការបាំងរំលោះបងប្អូនដែលកំពុងតែខ្វះខាតបងប្អូនមិនចង់យកប្រាក់ទាំងដុំមកទិញទេត្រូវអត់ចាបងប្អូនចង់បង់រំលោះចាបងប្អូនទាំងអស់គ្នាងាយងាយស្រួលស្រួលសម្រាប់ឯកសារបង់រំលោះជាមួយនឹងក្រុមហ៊ុនម៉ូតូអគ្គិសនី 10G ខាងបងប្អូនចាជាមួយ model គ្នានេះគឺ model Jory ណាបងប្អូនគឺស្អាតមែនតើស័ក្តិសមសម្រាប់នារីនារីដែលគាត់ជាស្ត្រីមេផ្ទះណាចាបងប្អូនទាំងអស់គ្នាចាមិនថាបងជាស្ត្រីមេផ្ទះឬក៏បងជាអ្នកធ្វើការនៅឯណាទេបងចង់ជិះបងជិះបានដូចគ្នាជាមួយនឹង model Cherry នេះឯងគឺស្រស់ស្អាតមែនតើជិះហើយគឺជួយលើកសម្រស់បងប្អូនបងបងជានារីជាបុរសជាស្ត្រីចាមិនថាអ្នកណាភេទទី3ភេទទី4ចាឲ្យតែបងជិះជាមួយនឹង model Cherry គឺលើកសម្រស់តែម្ដងណាចាបងប្អូនទាំងអស់គ្នាជាមួយនឹងឱកាសពិសេសពីក្រុមហ៊ុនម៉ូតូអគ្គិសនីថៅជីចាបងប្អូនចំណាយត្រឹមតែមួយថ្ងៃ4000រៀលតែប៉ុណ្ណោះចាមួយខែតែជាង30ដុល្លារបងបងណាឯកសារសម្រាប់អ្នកធ្វើការត្រឹមតែពីរមុខអត្តសញ្ញាណប័ណ្ណជាមួយនឹងលិខិតបញ្ជាក់ប្រាក់ខែឯកសារសម្រាប់បងជាអ្នករកស៊ីជាអ្នកធ្វើការសំទោសជាអ្នករកស៊ីមិនថាបងលក់លះហាលក់លក់ខ្ចៅមិនថាបងលក់មីឆាចាតាមចិញ្ចើមខ្លោតាមប្រយ័ត្នទេបងអាចដាក់បងរំលោះបានដូចគ្នាណាចាឯកសារពីរមុខដូចគ្នាអត្តសញ្ញាណប័ណ្ណជាមួយនឹងសៀវភៅស្នាក់នៅឬក៏សៀវភៅគ្រួសារណាបងប្អូនចាយកមកដាក់ដល់ទីតាំងផ្ទាល់ក៏បានឬក៏បងដាក់តាម page ផ្ទាល់ក៏បានដែរ page Telg របស់យើងបងប្អូនដែលមានឈ្មោះថា page Telg Cambodia ចាឬក៏បងប្អូនអាចយកមកឯកសារមកដាក់ដល់ទីតាំងរបស់យើងដែលមានទីតាំងនៅលើផ្លូវ271ផ្ទះលេខ480សង្កាត់បឹងតំពុនខណ្ឌមានជ័យរាជធានីភ្នំពេញផងដែរបងប្អូនធ្វើដំណើរពីពេទ្យរុស្ស៊ីចម្ងាយត្រឹមតែ400ម៉ែត្រទេណាបងប្អូននៅខាងស្ដាំដៃតែម្ដងណាចានៅចិត្តនឹងស្តុបទំនប់ទឹកចាអញ្ចឹងបងប្អូនទាំងអស់គ្នាណាមួយថ្ងៃ4000រៀលមួយខែបង់តែជាង30ដុល្លារបងបងគិតមើលថាងាយស្រួលទេចាបើគិតថាងាយស្រួលដាក់ឯកសារឥឡូវហ្នឹងដកម៉ូតូឥឡូវហ្នឹងចាអញ្ចឹងអូនតាគ្នាណាកុំភ្លេចណាចង់បានការស៊ីវិល័យនិងសន្សំសំចៃខ្ពស់ជាមួយប្រេងម៉ូតូដែលមានគុណភាពខ្ពស់កុំភ្លេចដាក់បង់រំលោះឬក៏បងចង់ទិញដាច់ក៏បានដែរជាមួយនឹងក្រុមហ៊ុនម៉ូតូអគ្គិសនី Thachi។